េសាយអស់សុខសบายតាមស័កតាមយោទម្លេទម្លុះអស់បានប្រគ្រោះដោះទុកភ័យព្រោះមានទុកសោករោគភ័យឧបទ្រពគ្រោះកាយឧបទ្រពចង្រៃឲ្យរំដោះរំគ្រោះអំពីឥន្ទ្រីមកជួយសិទ្ធិសង្ឃិតបិទបាំងជាងជួយរារាំងគ្រប់ទាំងគឺទេសត្រូវប៉ុនប៉ុងចង់យាយីខ្លោះប្រាក់រិទ្ធិចាចាញ់ចេស្ដាប្រកបកបមានធនណាស់លេផោលះទាំងលះផោសទេសនាស្ងាត់ដែលរឹងរិទ្ធសម្បត្តិសម្បោរហោចុះមកក្រឹកលន់លើសង្ឃិតគ្រប់រាត្រីសំពងសំពោសំបនស័កលឹកចុកលឹកធ្នាក់លឹករេសីចម្រើនចម្បានទាំងស្រីសួស្ដី4ប្រការសោសិទ្ធិរងប្រាក់ទឹកប្រចាំប្រងារប្រពុតព្រះប្រសពប្រសាប្រតិប្រការប្ររេប្រភូមិព្រះសោក្រត្រង់គ្រប់ក្រងរក្សាហូមដូចតាចុករាសីចម្រើនចម្បានទាំងស្រីសពខំបរមសពខៃទឹកធិយាវង្សាអេហេមូលលេមកលេភោគង្គភោគេតបតីអេហេយសៈបរវាអេហេទេសាទេស័យអេស្រីសួស្ដីកបះមេជ្ជយជ្ជយសនមពុទ្ធសនមធម្មសនមសង្ឃសសយថៃទាំងហូឡោឡោសេសាតោរីប្រពុទ្ធមន្តបោសាទេពុនប្រោសស្វាបជ័យនៅក្នុងពេលល្ងាចអង្គអាចកំចាត់កំចាត់អន្តរាយចេញឆ្ងាយមិនពិតយើងមានជោគជ័យមានកលស្រីសួស្ដីមិនពិតបានស្ដាប់ពុទ្ធមន្តនលើព្រះប្រាជ្ញប្រោះនាំប្រំនឹកដល់ចិត្តច្រាក់ផ្លាខ្មោចទេបិសាចមិនរឹកធិអំណាចខ្លោចប្រាច់ជាស្ដាននៃព្រះពុទ្ធមន្តសពផ្ន្លថ្លៃថ្លាអង្គការសិរសាបង្គំវន្តេប្រតនាត្រៃមិនរឹកធិខ្លាំងក្រៃថ្លៃថ្លាឧត្តមលោកមនុស្សកំឡងអិនព្រមទេវតាទៅធំក្រនីអសុរាគ្រុឌលេពីព្រមកំពែនកន្ធពទៅណាបាសាទាំងព្រៃបិសាចយៈរណតានៅត្រីព្រឹក្សាបបិតគេរៀងក្នុងតូចក្នុងធំក្នុងផ្ទះមិនស្រួលទូទាំងទិទេសតតែលំតលំអនសរសាខ្លាប់ប្រាច់បារមីនៃព្រះពុទ្ធមន្តព្រះអង្គសាជ័យនៅក្នុងពេលល្ងាចអង្គអាចកំចាត់កំចាត់អន្តរាយរយពាន់ទុកសត្វរភីអន្តរាយស្រាលធ្ងន់ឧបទ្រពច្រើនជន់លឹងលន់យ៉ាងណាទេចេះរតនត្រៃគុណកែវទាំង3បារមីខ្លាំងខ្លាប្រោះប្រោះព្រមសួយសំងប់ទុកខាន់មានសន្តិអសេសតឧបរិមស្មឹងពីកវេនសាភេកេចតារោទេវមហាទេវពុទ្ធេបសនាធម្មេបសនាសង្ឃេបសនាពុទ្ធេសកវេធម្មេសកវេសង្ឃេសកវេតមវន្តេមីចន្ទញ្ញចស្រញ្ញចអន្តញ្ញចព្រមញ្ញចទេវញ្ញចទេវកសិដ្ឋញ្ញចទេវសមាកម្មញ្ញចទេវសន្និបាតញ្ញចអេមរខាងសង្វេតហំបមេតេកជីវៈអធិតមនុស្សវេមនុស្សវេអមនុស្សវេមនុស្សវេចខវេចខវេពុទ្ធវេពុទ្ធវេបេតវេបេតវេកំផនដូវវេកំផនដេវវេបិសាចវេបិសាចេវេកថាបោវេកថាពីវេអសរោវេអសរៃវេអ្នកកោវេអ្នកឯវេគ្រុធោវេគ្រុធីវេកណារោវេកណារៃវេកេឆន្ទានវេចិត្តានវេនិសន្តានវេនិមន្តានវេសត្តានវេចិត្តរតានវេមត្តានវេមត្តានវេរតានវេតិវានវេស្ទេស្ទេតមហានរខានតមហាទេវេតេភូមិានតេវេណសតសវចាតមហារិយកាទេវសតមនុស្សវេសងចាតមហារិយកានតេវេណសតសវតបតង្សាទេវសតមនុស្សវេសងតបតង្សាណតេវេណសតសវយមេទេវសតមនុស្សវេសងយមេណងទេវណសតសវតស្តាទេវសតមនុស្សវេសងតស្តាណតេវេណសតសវនមេណរតៃទេវសតមនុស្សវេសងនមេណរតៃណតេវេណសតសវបរិមនសសវតៃទេវសតមនុស្សវេសងបរិមនសសសវតៃណតេវេណសតសវប្រមកាយកាទេវសតមនុស្សវេសងអេតំទវតាយាននសជាសពតនមិគតិយានត្រាំងធម្មចកកវតតាអបរិវត្តយ៉ាងសមរណវេព្រះមណិនវេទេវនវេមេរនវេប្រមណិនវេកេនជវេលោកាសមន្តិតិតេនកណេនតេនមហតេនយោប្រមលោកាសថោបុយកោចយ៉ាងនិទសាស័យលោកធិតសង្កម្មទសម្បកម្មទសម្បកម្មទសម្បវេទអបមាណោចវារោហោទេសលោកេបាតោហោសតកម្មតេវេណន្តេវេនភិវន្តតកោវេទេណតេនសអញ្ញាសតកោកោដេញោសអញ្ញាសតកោកោដេញោតេតេតេអាយសមន្តតកោដេញោសអញ្ញាកោដេញោធ្វើបនិមាអហោសៃតេអភិគេចតារោទេវមហាទេវពុទ្ធេបសនាធម្មេបសនាសង្ឃេបសនាពុទ្ធេសកវេធម្មេសកវេសង្ឃេសកវេតមវន្តេមីចន្ទញ្ញចស្រយញ្ញចអន្តញ្ញចព្រមញ្ញចទេវញ្ញចទេវកសិដ្ឋញ្ញច
ទេវសមាគមចៈទេវសន្និបាតតัญចៈអេមរៈខាងសង្វេតហំតមេតេកជីវៈថេតមនុស្សសវេមនុស្សសវេអមនុស្សសវេអមនុស្សសវេចខវេចខវេពុទ្ធវេពុទ្ធវេតេតវេតេតវេកំផនលោកវេកំផនទេវៈបិសាចៈវេបិសាចៃវេកថាបោវេកថាពីវេអសរោវេអសរិយេអ្នកកោវេអ្នកគេវេគ្រោះថោវេគ្រោះទេវៈកណរវេកណរវេកឆន្ទាំងវេចិត្តាំងវេនិសន្តាំងវេនិមន្តាំងវេសត្តាំងវេឥតិបេសាកវេចិត្តេធម្មតេស្ដែងស្ដាចោចូលមកគ្នាថ្មីលន់លឹករាសីជន់ផងទាំងឡាយឧត្តមដំសំស័កសូនជាងជួយថែធួនខំខ្វល់ខ្វាយចម្រុងចម្រើនរដ្ឋទេសាយអស់សុខសบายតាមស័កតាមយោទំលេចទំលោះអស់បានប្រគ្រោះដោះទុក្ខភ័យទោះមានទុក្ខសោករោគភ័យឧបទ្រពគោកាយឧត្តបាចង្រៃឲ្យរំដោះរំគ្រោះអំពីឥន្ទ្រីមកជួយប្រសិទ្ធិសង្ឃិតបាត់បានជាងជួយរារាំងគ្រប់ទាំងទិទេស្រោបពំចង់យាយីខ្លោប្រះរដ្ឋទេចាចាញ់ជាស្ដាប់ប្រកបកបមានធនណាំងលេផោលះទាំងលះផុសទេសនាស្នាដែលរឹងរឹតសម្បត្តិសម្បោហោចុះមកកឹកលន់លើសន្ធិគ្រប់រាត្រីសំពងសំពោសំបនស័កលើកចុកលើកថ្នាក់លើករាសីចម្រុងចម្រើនទាំងស្រីសួស្រី4ប្រការផ្សារសិទ្ធិរងប្រតិប្រច័ន្ទប្រងារប្រពុតព្រះប្រសពព្រះសាវព្រះទេប្រការព្រះរេប្រភូមិព្រះសោប្រត្រង់គ្រប់គ្រងរាសាហូមដូចតាចុករាសីចម្រុងចម្រើនទាំងស្រីសុខមរមសុខៃទឹកធិយាវង្សាអេហិមូលលេមកលេភោគង្គភោគេតបតីអេហិយសៈបរវាឯហេតេសាទេសៃអេស្រៃសុស្ដីកបាមមជ្ជយជ្ជយោសនមោពុទ្ធសនមោធម្មសនមោសង្ឃសសយថៃទៀងហូឡោឡោសេសតោរីប្រពុទ្ធមុនប្រសាទេពុនប្រស្វាបជ័យនៅក្នុងពេលល្ងាចអង្គអាចកំចាត់កំចាត់អន្តរាយចេញឆ្ងាយមិនពិតយើងមានជោគជ័យមានកលស្រីសុស្ដីមិនពិតបានស្ដាប់ពុទ្ធមុនដល់លើប្រប្រាត់ប្រោះនាំប្រងនឹងដាច់ត្រតាំងយុបមាត់តាំងយុបមាត់តាំងវេរតាំងវេតិវានវីស្ទេស្ទេតមហនរកានតមហាទេវីតេភូមិានន្តេវេណសតាសតវាចាតមហារជការទេវេសតមនុស្សាវេសងចាតមហារជការនន្តេវេណសតាសតវាតបតិនសតេវេសតមនុស្សាវេសងតបតិនសានន្តេវេណសតាសតវាយាមេទេវេសតមនុស្សាវេសងយាមេណាំទេវេណសតាសតវាតស្តាទេវេសតមនុស្សាវេសងកស្តាននន្តេវេណសតាសតវានិមេនរតៃទេវេសតមនុស្សាវេសងនិមេនរតៃនន្តេវេណសតាសតវាបរិមនសសវតៃទេវេសតមនុស្សាវេសងបរិមនសសសវតៃនន្តេវេណសតាសតវាប្រមកាយកាយទេវេសតមនុស្សាវេសងអេតំទវតាដែលនៅសច្ចៈសពតនៃមគតិយានៅត្រង់ធម្មចក្រកាច់ចិត្តច្រាស់ផ្លាខ្មោចទេបិសាចមិនរឹកធិអំណាចគ្រប់ប្រាជ្ញាស្ដាននៃព្រះពុទ្ធមន្តសពផ្លាខ្លាំងខ្លាអង្គការសរសាបង្គំវន្តទេប្រតនតៃមិនរឹកធិខ្លាំងក្រៃផ្លាខ្លាឧត្តមលោកមនុស្សកំឡងអិនព្រមទេវតាទៅធំក្រុងមេអាសុរាគ្រុឌនេតិពុកំពែកំថបទៅណបាសាទាំងព្រះបិសាចយរៈណតានៅព្រះព្រឹក្សាបបិតគេរៀកក្នុងតូចក្នុងធំក្នុងពេលក្នុងស្រួយទុះទាំងទិទេសតៈក្នុងតូចលំអនសរសាខ្លាប់ប្រាច់បារមីនៃព្រះពុទ្ធមន្តព្រះអង្គសាស្ត្រចេះនៅក្នុងពេលល្ងាចអង្គអាចកំចាត់កំចាត់អន្តរាយរយពាន់ទុកសោករោភីអន្តរាយស្រាលធ្ងន់ឧបទ្រពច្រើនជន់លន់លន់យ៉ាងណាទេចេះរតនត្រៃគុណកែទាំង3បារមីខ្លាំងខ្លាប្រពរព្រំសោចសំងប់ទុក្ខញាសន្តិអសេសតៈឧបរិមស្មង្កាប់កវេចេះចេះធបដីស្ដែងស្ដាចោចោមកគ្នាថ្មីលន់លឹករាសីជន់ផងទាំងឡាយឧត្តមឧត្តមសំស័កសូនជាងជួយថែធួនកំខ្វល់ខ្វាយចម្រុងចម្រើនរដ្ឋទេសាយអស់សុខសบายតាមស័កតាមយោទំលេចទំលោះអស់បានប្រគ្រោះដោះទុក្ខភ័យទោះមានទុក្ខសោករោគភ័យឧបទ្រពគ្រោះកាយឧត្តបាចង្រៃឲ្យរំដោះរំគ្រោះអំពីឥន្ទ្រីមកជួយប្រសិទ្ធិសង្ឃិតបាត់បានជាងជួយរារាំងគ្រប់ទាំងទិទេសត្រូវពំពំចង់យាយីខ្លោប្រះរដ្ឋទេចាចាញ់ជាស្ដាប់ប្រកបប្រកបមានធនណាំងលេផោលះទាំងលះផុសទេសនាស្នាដែលរឹងរឹតសម្បត្តិសម្បោហោចុះមកកឹកលន់លើសន្ធិគ្រប់រាត្រីសំពងសំពោសំបនស័កលើកចុកលើកថ្នាក់លើករាសី
ចម្រុងចម្លាំងទាំងស្រីសួស្រី4ប្រការ30ធីរុងប្រតិប្រចាំប្រង្គាប្រពុតព្រះហេប្រសពប្រសោប្រតិប្រការប្ររេប្រភូមិព្រះសោត្រង់គ្រប់គ្រងរក្សាហូមដូចតាជោគរិស័យចម្រុងចម្លាំងទាំងស្រីសុខមរមសុខៃតិទ្ធិយាវង្សាអេហេមូលលេមកលិភោគង្គភោគតបតីអេហេយសបរវាអេហេទេសាទេស័យអេស្រីសុស្ដីខបាមមជ្ជយជ្ជយោសនមោពុទ្ធសនមោធម្មសនមោសង្ឃសស័យយថៃទាំងហូឡោឡោសេសៈតោរីព្រះពុទ្ធមន្តប្រសាទេពុនប្រស្វាបជ័យនៅក្នុងពេលល្ងាចអង្គអាចកំចាត់កំចាត់អន្តរាយចេញឆ្ងាយមិនពិតយើងមានជោគជ័យមានកលស្រីសុស្ដីមិនពិតបានស្ដាប់ពុទ្ធមន្តលើព្រះប្រាត់ប្រោះនាំប្រននឹកដល់ចិត្តច្រាស់ខ្លាខ្មោចទេបិសាចមិនរឹកធិអំណាចខ្លបបច្ចេស្ដានៃព្រះពុទ្ធមន្តសោះផុតថ្លៃថ្លាអង្គការសរសាបង្គំវន្តេប្រតនាត្រៃមិនរឹកធិខ្លាំងក្រែផ្លៃថ្លាឧត្តមលើមនុស្សកំឡងអិនព្រមទេវតាទុយធំក្រុងមាអាសុរាគ្រុឌលេពីភពកំពៀនកន្ធពកណបាសាទៀងព្រេបិសាចយៈរណតានៅព្រីដឹកសាបបិតគេរៀងក្នុងតូចក្នុងធំក្នុងពេលមិនស្រួលទុះទាំងទិទេសតានុំតលំអនសរសាខ្លាប់ផ្លាច់បាត់បីនៃព្រះពុទ្ធមន្តបអស្ចារ្យចេះនៅក្នុងពេលល្ងាចអង្គអាចកំចាត់កំចាត់អន្តរាយរយពាន់ទុកសត្វរភីអន្តរាយស្រាធ្ងន់ឧបទ្រពច្រើនជន់លើសលន់យ៉ាងណាទេចេះរតនត្រៃគុណកែទាំង3បារមីខ្លាំងខ្លាប្រពរព្រំសួយសំងប់ទុក្ខមញ្ញសន្តិអសេសតាឧបរិមស្មងពីកវេសាភេកេចតារោទេវមហាទេវពុទ្ធេបសនាធម្មេបសនាសង្ឃេបសនាពុទ្ធេសកវេធម្មេសកវេសង្ឃេសកវេតមាវន្តេមីចន្តញ្ចសរិញ្ចញ្ចអន្តញ្ចព្រមញ្ចទេវញ្ចទេវកសិដ្ឋញ្ចទេវសមាគមញ្ចទេវសន្និបាតតញ្ចអេមរខាងសង្វេតហំតមេតេកជីវៈថេតមនុស្សវេមនុស្សវេអមនុស្សវេអមនុស្សវេចខវេចខវេពុទ្ធវេពុទ្ធវេតតវេតតវេកំពងដូវវេ